ផ្ដើមរៀបចំញាប់ដៃញាប់ជើងណានេះតកែនៅណាតកែអូអីចេះពូគេធុកគេធុកអ្ហាចាំមើលស្អីអត់បាទតាដល់មើលនេះខោអ្ហានេះបាទនឹងនេះចុងភៅប្រចាំខាងហ្នឹងខាងហ្នឹងទៅមកទៅទៅហ្នឹងបាទពីមុខទេហ៎បាញ់ដៃពពកអាដៃចំហុយចំហុយនេះតើនេះឯងទូឈឿងទូភ័យទូពកូទូពកូបាទតើណាតើអាចាចាអានេះជ្រក់បាទបាទរីតលោកតាជ្រក់ជ្រក់ត្រីស្វាយបាទបាទនេះមកអត់ដៃណាចុងភៅដាក់នេះមានបន្លែគេចឹងតែបន្លែគេធាប់ពីក្រុមបាទមួយទៀតពូពូបានអីនោះត្រីអ្ហាអូត្រីអ្ហាអូត្រីលេងចឹងហ្មងអ្ហាងងាយដកដើមមកដើមបន្ទួវិញតែបន្ទួនៅនេះតែស្មៅមានបាញ់មកភាសាដល់ភ្លៀងI'm
លោកចេញប្រប្រាចេញចាក់តែញ៉ាំណាតើតើyou
ទៀតប្រហែលយ៉ាងទៅទៅមកចាំទៅទីណាទីណាI'm sorry.
I
ទៀតទៀតទៀតได้มาได้ได้ได้เพียงจะปัญหานี้